蓝天飞舞，我在踌躇该不该停下脚步，怕你义无反顾，爱得太辛苦，从来不给自己留一点退路。我不怕辛苦，只怕留不住你掌心残留的温度。如果天要我背负一辈子的孤独，我只想你抱着我哭。抱着你哭，抱着你朝朝暮暮，លោកយាយថ្នាំលោកយាយបងអឺខ្ញុំទៅវិញហើយមិននៅចាំទេបាទអញ្ជើញតាមស្រួលបាទអេជប់សិនជប់សិនជប់សិនពូគាត់ពូចាស់ឡើងល្ងីល្ងើមែនទេភ្ញៀវយកថ្នាំឲ្យមិនក៏មិនយកប្រាក់ពីគាត់អឺនេះតិចទៀតខ្ញុំចាញ់មានន័យយ៉ាងម៉េចនឹងខ្ញុំយកថ្នាំក្នុងផ្ទះខ្លួនឯងត្រូវការឲ្យប្រាក់ហ៎ថ្នាំថ្នាំក្នុងផ្ទះខ្លួនឯងខ្ញុំយល់ហើយមានរឿងខ្លះលោកយាយសិនប្រហែលជាមិនទាន់ដឹងច្បាស់លោកជាអ្នកណាខ្ញុំឈ្មោះឈិងហ្វាយជាម្ចាស់ថ្មីនៃហាងថ្នាំនេះនិយាយតែបដាគឺកូនប្រុសយាយធ្វើកិច្ចសន្យាជាមួយខ្ញុំកូនប្រសាយាយជាអ្នកអនុវត្តបើយាយមិនជឿទេហៅលោកមកឃុំមកបញ្ជាក់ទៅនេះជាការពិតទេតែប្តាលោកយាយបន្តិចទៀតលោកស្រីទី3មកវិញសូមនិយាយជាមួយនាងឲ្យបានល្អដាច់ខាត់កុំឲ្យខឹងច្រឡោតឲ្យសោះនៅបងអ្នកម៉ៃពូកែនម៉ៃលីមានអីកាលឡើងនឹងលុតជង្គង់ភ្លាមអ្នកម៉ៃឯងនឹងមានមុខហើយយើងថ្មៃផងយើងខកចិត្តខំជឿឯងឯងខ្លាំងដល់ម្លឹងបកគល់ផ្ទះនេះឲ្យឯងមើលខុសត្រូវឯងបែរជាលុបប៉ះហឺថាងចង់ចាំជីឈុតលីលីមែនតែនេះថ្ងៃនេះលោកយាយទៅយកថ្នាំឲ្យប៉ះហឺថាងគាត់ជួនបានជួបនឹងលោកឈិងសំណាងល្អថ្ងៃនេះខ្ញុំទៅផងបើខ្ញុំមិនទៅទេតើឯងលាក់ខ្ញុំដល់ពេលណាឡាំយិននឹងខុសហើយសូមអ្នកម៉ែដាក់ទៅមកចា
បើដឹងខុសហើយជាការល្អថ្ងៃនេះឆៅចុងមិននៅយើងជំនួសវាមកបដៅឯងដែលជាកូនប្រសាគ្មានកំណើតអើលោកយាយមិនអាចវាយបានទេពួកឯងកុំខាត់ខ្ញុំបាយនាងគឺចង់ឲ្យនាងបានល្អទេបើសិនជាឆៅចុងនៅវិញខ្ញុំត្រូវតែឲ្យវាលែងញ៉ាំនាងភ្លាមអើលោកយាយមិនអាចវាយបានទេកុំឲ្យលោកយាយលោកស្រីទី3រងអយុធធរគឺលោកប្រុសខ្វះលុយឲ្យឈឹងហ្វាយតែពេលនេះលោកប្រុសមិនអាចត្រឡប់មកវិញបកស្រាយមិនរួចទេលោកយាយនាងយាយចាប់និយាយមកកុំអីពេលលោកប្រុសទៅនាំទំនិញចូលបានធ្លាក់ចុះក្នុងជ្រោះទាំងមនុស្សទាំងសេះហើយធ្លាក់ចូលក្នុងជ្រោះហើយគឺពិតមែនទេមែនមែនមិនពិតទេគឺប្រតិពូចង់ជួយវិញពូមានចេតនាចង់ខកខ្ញុំមិនបទេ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 ចូលទៅការឆើចុកនៅទៅឧស្សាហ៍មើលខ្ញុំរាំណាហេតុនេះវាក៏ប្រាប់ពុកវាឲ្យសាងឆាក់រមួយដល់ខ្ញុំឧស្សាហ៍ឲ្យខ្ញុំរាំឲ្យវាមើលកាលនោះវាទើបតែអាយុ5ឆ្នាំអ្នកបងសុំទៅគេមកពីកោ
ម៉ែដឹងថាឯងជាកូនមានចិត្តស្លូតត្រង់រឿងប៉ាហឺតថាមិនអាចបន្ទោសកូនទេម៉ែក៏ដឹងថាកូនលាក់ពីម៉ែគឺមិនចង់ឲ្យម៉ែឈឺចាស់គ្មានជាជាងណាតែមិនជ្រាបខ្ចោលទេគឺមុននឹងក្រាស់ម៉ែអាចបានដឹងក៏ប៉ុន្តែម៉ែបានបាត់បង់ឆៅចុះខ្ញុំបានប្រាប់ប្រកាន់រួចហើយស្អែកនេះគេត្រូវតែធ្វើបន្តឆៅចឹងមិនបាច់ទេធ្វើតាមច្បាប់ទម្លាប់បងទឹកកូនឲ្យតែផុតពូនទ្រព្យសម្បត្តិត្រូវតែដាក់រួចដល់ពេលនោះអ្នកផ្សេងមកមើលខុសត្រូវទៅកូនសិនម៉ែមិនស្រួលចិត្តទេនៃរបស់នេះបានគេហើយឆៅចុងទៅទិញទំនិញអាចខានវិលវិញមួយឆ្នាំពីរយើងនៅអាចរស់ដល់សុខស្រួលចាប់ថ្ងៃក្រោយយើងទៅកន្លែងផ្សេងទទួលកូនចិញ្ចឹមម្នាក់នេះជាការស្រេចទៅហើយខ្ញុំស្ដាប់តាមអ្នកម៉ែកុំកុំស្មានថាម៉ែអាត្មានិយមលុបដូនទ្រព្យសម្បត្តិតកោសិនម៉ែពិតជាសង្ឃឹមថាថ្ងៃណាមួយឆៅចុងអាចវិលវិញការរញ្ជួយដីអត់អីក្នុងឃាតកម្មលោកតៃចិនក៏អត់អីដែរម៉ែពិតជាសង្ឃឹមថាម្ដងនេះអាចមានហេតុភេទចម្លែកអ្នកម៉ែយើងមិនស្រឡាញ់ឆៅចុងជាមួយគ្នាទេកូនស្រីដ៏ល្អនេះជិះណា
តានេះជាអ្នកណាលោកហុងលោកមានចំណុចចិត្តល្អម្លឹងមកស្ទួយត្រីដល់ទីនេះត្រូវហើយបានជានឹងស្ដាប់អាក្មេងដែលមិនតាន់ជួបប្រឡេកពីក្បាលមកបញ្ជីគួរតែមកស្ទួយត្រីវិញទើបសប្បាយចិត្តជាងលោកហុងលោកនិយាយនេះយើងយល់ហើយឲ្យតែលោកនិយាយតែមួយម៉ាត់យើងកំចាត់អាក្មេងនោះចោលភ្លាមយើងស្ដាប់អញ្ជើញលោកទាំងអស់មិនបានយើងមិនចង់ឲ្យគេយល់ថាយើងជាអ្នកផ្លន់អំណាចទីធ្វើល្អបានគេជួយច្រើនធ្វើអាក្រក់ច្បាស់ជីវិតនេះយើងមិនចង់ឲ្យស្អុយឈ្មោះមិនឆ្នាំទីនៅមានទីក្នុងជួរតបយើងនេះមានកូនចាស់កាចកៅច្រើនណាស់លោកតែបង្ករឿងបាញ់គ្នាអ្នកដែលទទួលផលគឺជាជនទី3អាយុលទីគិតមិនទេខ្ញុំផ្ទះសាខ្លាំងណាស់នេះកុំផ្ទះសាអីហ៎អ្វីក៏មិនបាច់ធ្វើដែរមកកំដរយើងស្ទុយត្រីនៅទីនេះទៅហ៎ពួកយើងអាចស្ទុយទេពួកឯងគិតមើលមើលបើគ្មានអ្នកណាទៅប្រជុំទីកិច្ចការសំខាន់សពគ្រប់ទាំងអស់នោះតើគិតដោះស្រាយយ៉ាងម៉េចទៅហ៎កិច្ចការក្តៅកគុកក្នុងដៃពួកគេដោះស្រាយមិនរួចផងពួកគេគង់តែមិនរួចយើងដល់ផ្ទះទីផងប៉ាធានយើងមិនមែនជាមនុស្សឆ្លាតវៃប្រមាណទេតែទប់ទល់ស្រីម្នាក់និងក្មេងកំពេកកំពុកនេះយើងនឹងអាចទប់ទល់បានគ្មានអីអស់ចាស់ទេហ៎អេពួកឯងមើលណោះត្រីជាប់សន្ទូចហើយលោកហុងជាប់ត្រីមួយធំណាស់អាយ៉ាអូអេអាយ៉ាអីមុនជាប់ត្រីមួយធំល្អណាស់ល្អណាស់ល្អណាស់មានកាសរីកចម្រើនច្រើនហើយម៉ែទីពីសុំកំសាយខ្ញុំអីធ្វើដៃកំពេចកំពុកនេះនៅមកគ្រប់គ្រាន់សម្រាប់ខ្មាស់គេផងដាច់ខាតក៏និយាយចឹងអីឥឡូវតកូលកាំងគឺពឹងលើក្មួយហើយត្រូវមានចំណឿចិត្តចំពោះខ្លួនផងដឹងទេសាក់មើលតើអ្នកបងតាមពិតធានជិតថ្ងៃនេះត្រូវទៅប្រជុំលើកទី1ផងកុំឲ្យយឺតយ៉ាវអីកុំឲ្យកចាំធានឈឹងត្រូវចាំថាតាំងចិត្តឲ្យនឹងនោះឲ្យតែមានចំណឿចិត្តចំពោះខ្លួនបានហើយទៅចុះអានាមនុស្សប្រជុំផងនាំគ្នាទៅណាអស់ហើយជំរាបអង្គុយគ្មានអ្នកណាមកទេមិនមកប្រជុំយ៉ាងម៉េចតើហៅទៅហៅរួចអីតែបង្ហុងនឹងអ្នកកាន់ការដទៃទៀតប្រាប់ថាដកខ្លួនមិនរួចមានការដកខ្លួនមិនរួចអីតាមពិតពួកគេមានចិត្តប្រឆាំងនឹងយើងហើយ
ម៉ែទី2អញ្ចឹងពេលនេះតើពួកយើងគិតយ៉ាងម៉េចគ្មានរឿងអីទេឲ្យតែខំបន្តហាត់បាញ់ឲ្យល្អទៅរឿងផ្សេងទៀតបាច់ខ្វល់ទេចង់ប្រុតគ្នាទប់ទល់ជាមួយយើងតាល្អចាំមើលមើលឆាកប្រយុទ្ធនេះតើអ្នកណាត្រូវស្លាប់ជាស្រួលណាស់ ធ្វើដៃល្អជាងមុនច្រើនណាស់ ពិតមែនហើយ ពីមុនខ្ញុំនៅក្នុងវាំង មហាក្សត្រិយាននេះពេញចិត្តនឹងស្នាដៃខ្ញុំណាស់ អ្នកបងគួយ យ៉ាងម៉េច ខ្ញុំច្បាច់មិនស្រួលទេ អូ ទេទេមិនទាំងហ៊ានឲ្យអ្នកបងមកគក់ច្បាច់ទៅខ្ញុំយ៉ាងម៉េចហើយខ្ញុំក៏ជាស្រីដែរតារឿងស្រីកប់បម្រើមនុស្សប្រុសនោះគឺជារឿងត្រឹមត្រូវណាបើសិនជាគ្មានប្រុសកប់បម្រើទេនោះនោះទៅហៅថានរោតាមពិតខ្ញុំពេញចិត្តនឹងលោកតាំងពីដើមមកខ្ញុំយល់ថាលោកគឺជាអ្នកក្លាហានមួយរូបអ្នកក្លាហានចាក់ទុកជាស្អីទៅមិនអាចប្រើប្រាស់កម្លាំងបាយដូចជាមនុស្សពិការថ្ងៃក្រោយទីតាំងធំល្វឹងល្វើយម្លឹងនៅមិនគ្រប់គ្រាន់សម្រាប់លោកទេមែនទេឈ្មោះមិនត្រឹមត្រូវនិយាយមិនបានកើតត្រូវការឈ្មោះត្រឹមត្រូវបានកើតអីមានអំណាចទៅពិតជាសំខាន់លោកធ្លាប់ឮរឿងនិទានទេឬម្ចាស់ក្សត្រីនឹងតួអើគូនតើលោកធ្លាប់ឮរឿងនេះដែរទេអ្នកចង់ឲ្យខ្ញុំធ្វើជាតួអើគូនហ៎ទី1អាចជាប់មានឈ្មោះល្អទី2អាចប្រើស្ដេចតែបិទជាស្ដេចក្រាញ់តែទូអគុណគ្មានលទ្ធផលល្អអីទេលទ្ធផលនោះគឺល្អខ្លាំងណាស់ព្រោះធានឈើងមិនមែនជាកូនខ្ញុំបង្កើតទេវាមិនសំខាន់ចំពោះខ្ញុំនោះទេអីបានជាអូនជ្រើសរើសយកបងហ៎ព្រោះខ្ញុំជាមនុស្សស្រីគឺត្រូវការទីពឹងពាក់
ាបកសំជាទីពំនាក់របស់អ៊ំទេគឺប្រកបណាសិនហើយសុំនាងខំទ្រាំតិចតើនាងត្រូវតមកធានចាប់ខ្ញុំនាំនាងទៅមើលផ្កាពេលផ្កាពេលនៅជ័យក្រុងគឺស្អាតណាស់ស្អាតខ្លាំងណាស់ស្អាតលបងលីសំទៅផងគឺខ្ញុំបាននាំទុកដល់លបងខ្ញុំមកគោរពនៅក្នុងលោកនេះរត់តែមិនគួរនាំកង្វល់ឲ្យលបងខ្ញុំត្រូវទៅហើយលបងថែខ្លួនឲ្យបានល្អផងនេះចាំធ្វើអីណាមកកន្លែងធ្វើអីចឹងនេះចាំធ្វើអីណាខ្ញុំមិនអាចនាំទឹកអស់លបងទៀតទេលបងអាចខ្ញុំទៅស្លាប់ទៅលបងអាចខ្ញុំទៅស្លាប់ទៅនេះចេះធ្វើម៉េចស្លាប់គឺជារឿងងាយណាស់តើបើចង់រស់វិញតើជាការលំបាកខ្លាំងនេះមើលមកខ្ញុំខ្ញុំប្រុសទៅនេះអាចមិនគិតបាយទឹកមិនឃ្លាតពីនាងមួយចំហៀងក៏ប្រុសទៅចង់ឲ្យនាងតបមកភៀនប្រាប់តែនាងបាច់ចង់ស្លាប់ខ្ញុំខំជីកជីមជប់រហូតនាងបាច់ជារົບរបស់បងបើសំបីតែខ្លួននាងក៏រົບរបស់បងដែរនោះគ្មាននរណាជួយនាងបានទៀតទេបើសិនជានាងស្លាប់បាត់ទៅអ្វីដែលខ្ញុំធ្វើប្រុសទៅនាងតើចាត់ទុកជាស្អីដែរនេះនិយាយទៅមើលតើខ្ញុំគាត់ធ្វើយ៉ាងម៉េចតើខ្ញុំគាត់ធ្វើយ៉ាងម៉េចសិនហើយស្ដាប់តាមខ្ញុំណាបងអភិរនោះចាំទៅយើងព្យាយាមនៅជាមួយគ្នាតើប្រសាទីប្រសាលំងលេងនេះគ្នាទេខ្ញុំទៅធ្វើអីនេះណាសិនហើទប់ចិត្តតិចសិនហើកុំខ្លាចអីណាកុំខ្លាចអ្នកខំចាស់នេះឲ្យបើនៅផ្កានោះស្អាតណាស់
ាប់ក្មេងលេងដាប់ក្មេងលេងព្រោះតែញឹកមើលទៅមុខឯងដូចជាស្រាប់បាត់ជាមួយឆ្នាំកម្រិតទៅភីធ្វើទឹកក្មេងថ្មីក៏កាន់តែស្រាលទៅហើយលោកបងលេងថាកន្លង10ថ្ងៃឬកន្លះខែទៀតខ្ញុំអាចតបបានជាស្រឡះហើយព្រោះតែលោកបងយើងក៏ហត់មេសម្បែងនេះបើសិនជាឯងបានជីវិញត្រូវទៅសងគុណគាត់វិញនេះខ្ញុំមិននិយាយជាមួយឯងទេខ្ញុំទៅមើលផ្កាហើយទឹកមុខឯងនៅមិនទាន់ស្រាប់បាត់មេដែរដូច្នេះសៀតផ្កាមិនតុងនេះទៅឲ្យមានរស្មីឡើងវិញល្អណាស់ខ្ញុំយកផ្កាមួយនេះចាអេក្រែងនេះជាអ្នកនាងស៊ូសិនហឺខ្ញុំស្មានថានាងទៅរកខ្ញុំដល់ផ្ទះស្មានដល់ថាប្រហែលថ្ងៃនេះអាចទប់ខ្លួនបានពិតជាអស់ចាប់មែនគ្រាន់តែអភិនដែរនាងខ្ញុំអាចតមបានហើយតមហើយអីយ៉ាមិននឹងអាចទៅរួចនោះអភិនល្អដល់ម្លឹងធ្វើឲ្យគេពិបាកបំភ្លេចហិតតែបន្តិចអាចធ្វើឲ្យយើងស្រមើស្រមៃឃើញដល់ទេវតាសិនហើយជាមួយមនុស្សបែបនេះយើងមិនចាំបាច់ចំណាយពេលនិយាយជាមួយទេតែយើងចាប់ខ្ញុំមកភ្លេងចង់ពេលនាងប្រាប់លោកតាចាស់កុំស្មានតែគេទាំងឡាយសុទ្ធតែត្រូវលោកប្រមាណនាងខ្ញុំគ្មានសមត្ថភាពអីទេគឺអាចទ្រាំនាងតែអីយ៉ាអីយ៉ាមានអីអស់ចាស់ទេហ៎នាងបានតែតកូលសិនជួយធ្វើជាបងឯងតកូលសិនចាត់ទុកជាស្អីហងដែលគ្មានរោមមិនស្មើនឹងសត្វមាន់មុននឹងក្រោយមុននឹងក្រោយគង់ទៅមានថ្ងៃមួយខ្ញុំនឹងធ្វើឲ្យពួកឯងអង្វរយើងតាមស្រួលអីចឹងអូសូមចុចលើប៊ូតុង Subscribe រួចចុចរូបកណ្ដឹងដើម្បីបានទស្សនាខ្សែភាពយន្តភាគចិនជាច្រើនទៀត